នឹងមានហូបហ្នឹងបងប្អូនបាទហូបទៅដឹងថាជាហើយខ្ញុំរត់ម៉ូតូរាល់ថ្ងៃខ្ញុំជាណេះមកជាណាហើយវាហូបមានកម្លាំងមានកំហែងអីពីមុនឈឺឡើងលើកឈាមពីមុនមកខ្ញុំស្ពឹកដៃស្ពឹកជើងណាជាតិស្ករក៏ឡើងខ្លាំងតែឥឡូវជាតិស្ករខ្ញុំមិនទាន់បានបណ្ឌិតទៀតទេឥឡូវហ្នឹងតែជាចុះឲ្យព្រោះខ្ញុំភ្លឺភ្នែកខ្ញុំកម្លាំងឯងខ្ញុំលីងបោកអង្គឲ្យលើកពុកពុកបាត់បាត់ទៅបញ្ហាខ្លាំងហ្នឹងឥឡូវដៅកាហាយដៅកាហាយបាត់ដៃបាត់ជើងដៃហ្នឹងស្ទាបវិញបានអស់ហើយដឹងដៃដឹងជើងវិញវិញឯងកាលពីមុនអត់ទេហ្នឹងហើយស្ទាបអត់បាននេះតែគីជើងក៏ជន់ដៃក៏អត់បានដែរឥឡូវមកជន់បានទាំងអស់ហើយកម្លាំងកំហាយដូចដើមវិញឯងខ្ញុំតមានថាដូចដើមឯងហើយខ្ញុំហូបតែពីរប្រទេសខ្ញុំដឹងថាធូរហ្នឹងមិនដល់ថា 100% ផាច់ជា 30% ខ្ញុំអត់តែពីនគេជួលឲ្យនិយាយនេះពូអត់ទេអត់ទេអត់ទេមានតែខ្ញុំគ្រាន់តែខ្ញុំគ្រាន់តែខ្ញុំនិយាយទេប្រើខ្ញុំបន្តិចនេះទៅរបស់ខ្ញុំខ្ញុំតិចលិនផលច្រើនណាស់មិនត្រឹមមួយខ្ញុំមកដាក់ទឹកដោះគោអីប៉ាន់ខ្ញុំមិននិយាយចំឈ្មោះគេទេប៉ុន្តែខ្ញុំហូបអត់បាត់ទេហូបគោលេងឡើង200ជាងអីចឹងឡើងជិត300ហើយដល់នេះអត់នេះហូបទឹកចុះហូបទៅគូមានកម្លាំងបញ្ញាណាពូ